រំលែកតោកសមាជិកក្រុមប្រឹក្សាស្រុកម្នេញបានលាចាក់លោកតើដោយសារជំងឺ Covid បងប្អូនជាទីគោរពរាប់អានយើងបាត់បងម न्त्री បំរើរាជម្នេញទៀតហើយដោយសារតែករណីនៃជំងឺ Covid មួយនេះបានធ្វើឲ្យពលរដ្ឋខ្មែរក៏ដូចជាមន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋបាត់បង់ជីវិតរៀងរាល់ថ្ងៃដោយសារតែជំងឺនេះហើយនៅក្នុងមួយថ្ងៃមួយថ្ងៃគឺជំងឺនេះបានឆ្លងទៅកាន់មនុស្សរយនាក់ នៅក្នុងប្រទេសរបស់យើងដែលធ្វើអរដ្ឋាភិបាលនិងក្រសួងសុខាភិបាលមានករណីតុបស្កាត់ក៏នៅតែតុបស្កាត់មិនឈ្នះដោយករណីនេះតល់តែបងប្អូនប្រជាពលរដ្ឋទាំងអអស់ម្នាក់ៗចូលរួមសហការជាមួយនឹងក្រសួងសុខាភិបាលក៏ដូចជាបណ្ឌិត្យសភាមន្ត្រីសុខាភិបាលនឹងចូលរួមជាមួយនឹងរដ្ឋាភិបាលទើបយើងអាចយកឈ្នះជំងឺកូវីដនេះបាន ការជំងឺ Covid នេះជាករណីមួយដែលຖືឲ្យមានការព្រួយបារម្ភដែលស្ថិតនៅក្នុងការព្រួយបារម្ភនេះដោយសារតែជំងឺនេះបានវិលលោកខ្លាំងនៅក្នុងប្រទេសរបស់យើងដោយមួយរយៈចុងក្រោយនេះយើងកំពុងតែទទួលរងគ្រោះនៅរលកទី2ដែលជារលក Covid ដ៏ធំរដ្ឋាភិបាលនៃខេត្តព្រៃវែងលោកក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំបំផុតចំពោះក្រុមគ្រួសាររបស់លោកអ៊ុនហ៊ៀន ស្នាក់នៅក្នុងពោមួយខុំប្រែកខ្សែខលស្រុកពីមរនៅខេត្តព្រៃវែងនិងជាសមាជិកក្រុមប្រឹក្សាស្រុកពីមរដែលបានទទួលអនិច្ចកម្មទៅនៅក្នុងថ្ងៃទី3ខែកក្កដាឆ្នាំ2021នៅក្នុងជនមីយុ71ឆ្នាំដោយសារតែជំងឺកូវីដ យើងខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកតាមជួយថែរក្សាលើដួងវិញ្ញាណកានលោកឧត្តមនិងសូមទៅកាន់សកតិភពជាណរន្តកំបីក្លៀនក្លៀតឡាយជាមួយនិងគ្នានេះបងប្អូនក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋអ្នកដែលរស់នៅខេត្តប្រៃវែងទាំងអោសូមចូលរួមអនុវត្តនូវវិទ្យានការ៣ការពី៣កំ៣ការពីប្រមាគ្រប់ទីកន្លែង ទីសាធារណៈ령ដៃជាមួយនឹងសាប៊ូនិងអកោរិជែលរះសាកំលៀតសវត្តភាពនិងយ៉ាងហោចណាស់ចាប់ពី1ម៉ែត្រកន្លះឡើងទៅបីកុំសូមកំទៅកន្លែងបတ်ជត់គ្មានខ្យល់អាកាសជិញចូលនិងសូមកំទៅកន្លែងដែលមានមនុស្សច្រើនកកកកំប៉ពណ៌គ្នាសំដីដីជោនយោបាយរដ្ឋមន្ត្រីនឹងបានណែនាំ ដល់ក្រសួងសុខាភិបាលបាទឲ្យពិនិត្យនិងត្រូវតាបាទយកចិត្តទុកដាក់កាន់តែខ្ពស់បន្ថែមទៀតសម្រាប់បងប្អូនប្រជាពលរដ្ឋសូមជម្រាបផងដែរថារឿងរ៉ាវជំងឺ Covid នេះបានបណ្ដាលឲ្យបងប្អូនប្រជាពលរដ្ឋបាត់បង់ជីវិតរៀងរាល់ថ្ងៃដោយសារតែជំងឺនេះយ៉ាងហោចណាស់នៅក្នុងមួយថ្ងៃមួយថ្ងៃក៏បាត់បង់ជីវិតមិនក្រោមពី10អ្នកឡើយនៅក្នុងប្រមាណជា2ខែចុងក្រោយនេះ ដែលធ្វើឲ្យពលរដ្ឋកម្ពុជាជាច្រើនបានលាចាក់លោកទៅជាបន្តបន្តដោយសារតែជំងឺ Covid ដែលជាជំងឺកាយសាហាវនេះដូច្នេះសូមបងប្អូនប្រជាប្រិយមិត្តទាំងអស់បើសិនជាមានอาการរោគសង្ស័យប្រញាប់ប្រញាល់ធ្វើតេស្តសំណាកនិងផ្ដលដំណឹងឲ្យតួនពេលវេលាដើម្បីជឿតដល់នីតិការព្យាបាលនិងដើម្បីជឿតដល់នីតិការលុបបំបាននៅក្នុងករណីឆ្លងរីកដាលដល់ពលរដ្ឋដល់តែទៀត ដោយមិនដឹងខ្លួននឹងយះថាហេតុជាដើមអញ្ចឹងឯងរឿងនេះវាជារឿងសំខាន់ណាស់ហើយក៏មិនមែនជារឿងនោណាម្នាក់ដែរគឺជារឿងពលរដ្ឋទាំងអស់ទូទាំងប្រទេសត្រូវតែចូលរួមសហការជាមួយនឹងក្រសួងសកការពិบาลប្រមុខរដ្ឋថាពិบาลក៏ដូចជាសំដេចតេជោនិងអញ្ញាធិពព៌ពន្ធបាទដតេយទៀតផងដែរដូចចំណោព័ត៌មាននេះមានប្រណាំង ណាំバイទៅទស្សនា program ថ្មីៗបន្តតាមទៀតសូម subscribe ទាំងឡាយ